ចឹងបានក្នុងធัวព្រះអង្គសម្ដែងថាបើដឹងខ្លួនឯងថាពីលអ្នកនោះនឹងក្លាយជាបណ្ឌិតនៅថ្ងៃណាមួយតែបើខ្លួនឯងជាពីលហើយអត់ដឹងថាខ្លួនឯងជាពីលទៀតគឺពីលមួយជីវិតនិយាយមកដល់កន្លែងនេះអាត្មានឹកឃើញតាមួយញាតិញោមគាត់អាយុ65ហើយគាត់ដាក់អន្ទាក់សត្វហ្នឹង55ឆ្នាំផងចឹងមានន័យថាគាត់ដាក់អន្ទាក់តាំងពីគាត់អាយុ10ឆ្នាំ10ឆ្នាំដាក់អន្ទាក់រហូតញាតិញោមមិនដែលទៅវត្តមិនដែលធ្វើបុណ្យធ្វើទានមិនដែលសុំសិលមិនដែលស្ដាប់ធម៌អានឹងចាស់ហ្នឹងនៅក្នុងប្រភេទចាស់អីញាតិញោមចាស់កំរិលដល់ពេលថ្ងៃមួយញាតិញោមគាត់ទៅដោះអន្ទាក់សត្វធ្លាក់ទៅលើភ្លឺស្រែមកញាតិញោមអុកកដិតទឹះចុកចុកទៅសប្ដងក៏ដាក់អន្ទាក់ឆ្ងាយប៉ុន្តែថ្ងៃហ្នឹងក៏ដាក់អន្ទាក់ក្បែរវត្តបងប៉ុន្តែមិនមែនអ្នកស្រុកនេះទេណាព្រោះអ្នកនៅណាដល់ពេលលឺមីក្រូលោកចាក់ចំថ្ងៃសិលញាតិញោមលឺពិនពៀតទាំងណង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 ស្រាប់តែគាត់សង្វេគញាតិញោមសង្វេគសង្វេគសំណោះខ្លួនណាញាតិញោមលឺពិនពៀតទៅចាប់ដើមសំណោះខ្លួនអញហើយដាក់អន្ទាក់សត្វនឹង55ឆ្នាំអាយុ65ក៏ដាក់អន្ទាក់តាំងពីអាយុ10ឆ្នាំមកហើយគាត់ចាប់ដើមភ័យខ្លាចតក់ស្លុតចំពោះសេចក្តីស្លាប់ដែលគាត់ចាប់ដើមភ័យហ្នឹងគាត់ធ្លាក់ទៅលើភ្លឺស្រែបងធ្លាក់អុកក្រិតទិសគាត់ទៅបាក់ចកេះបាត់ហ៎វាដូចប្រភ្នូលអីមិនរុញឲ្យគាត់ធ្លាក់ទៅលើភ្លឺស្រែបងរួចទៅចាប់ដើមកើតសេចក្តីសង្វេគតក់ស្លុតចំពោះខ្លួនឯងចាប់ពីពេលនឹងមកញាតិញោមគាត់ឈប់ដាក់អន្ទាក់សត្វហើយថ្ងៃសិលសិលក្រោយគាត់អ្នកណាគេធ្លាប់ទៅគាត់សួរគេសួរឯងខ្ញុំចង់ទៅវត្តដែរខ្ញុំចង់ទៅធ្វើបុណ្យធ្វើទានអីអានេះគាត់ចាប់ផ្ដើមកើតចាស់អីវិញហើយឥឡូវកើតចាស់ទុំផងកើតដំណើរហ្នឹងនឹងទៅកើតជាចាស់ព្រឹទ្ធទេចាផងចឹងបានក្នុងធម៌ព្រះអង្គសម្ដែងថាបើដឹងខ្លួនឯងថាពីលអ្នកនោះនឹងក្លាយជាបណ្ឌិតនៅថ្ងៃណាមួយតែបើខ្លួនឯងជាពីលហើយអត់ដឹងថាខ្លួនឯងជាពីលទៀតគឺពីលមួយជីវិតតន់ទេញោមកន្លែងហ្នឹងតន់ទេចឹងតាហ្នឹងល្អទេល្អពីព្រោះគាត់ដឹងថាខ្លួនគាត់ខុសចឹងគាត់ត្រូវកែខ្លួនមកវិញក្នុងពុទ្ធសាសនាអង្គលិមាលញាតិញោមអង្គលិមាលអូបើតំតាហ្នឹងទៅធៀបមួយអង្គលិមាលមិនកើតអង្គលិមាលតាហ្នឹងត្រឹមដាក់អន្ទាក់សត្វតែអង្គលិមាលកាត់ម្រាមដៃមនុស្សអស់ប្រមាណ999នាក់999ម្រាមនៅតែមួយទៀតកើត1000ប៉ុន្តែចុងក្រោយបានជួបព្រះសម្មាសម្ពុទ្ធក្នុងឃ្លាមួយដែលដេញដេញព្រះអង្គពីព្រោះដំបូងដេញម្ដាយខ្លួនឯងទេប៉ុន្តែក្រោយមកឃើញព្រះពុទ្ធឈប់ដេញម្ដាយដេញព្រះពុទ្ធព្រះពុទ្ធមានព្រះអង្គមានរត់ឯណាព្រះអង្គមានរិទ្ធព្រះអង្គមិនធម្មតាប៉ុន្តែលឿនតែឯងហ្នឹងដេញព្រះអង្គឲ្យទាំងហក់ដេញអត់តាន់ព្រះអង្គហើយจะស្រែកឈប់ឈប់ឈប់សំណាក់ឈប់ឈប់ព្រះពុទ្ធថាម៉េចមនាលអង្គលិមាលតថាគតឈប់ហើយនៅតែអ្នកទេមិនតាន់ឈប់ឃ្លាប៉ុណ្ណឹងធ្វើឲ្យភ្ញាក់ខ្លួនមកសួរថាទេឈប់ឯណាឃើញតែទៅមុខរហូតកណាដេញមិនទាំងតាន់ផងបានព្រះអង្គបញ្យល់ថាមនាលអង្គលិមាលតថាគតឈប់ធ្វើអំពើបាបហើយនៅតែអ្នកទេមិនតាន់ឈប់ធ្វើធ្លាក់ដាវធ្លាក់លំពេងពីដៃអស់ដៃអស់ជើងទន់អស់លេងដោយសារភ្ញាក់ខ្លួនហើយក៏ចង់កែខ្លួនគេណាចឹងបានលោកគ្រូអគ្គបណ្ឌិតបុត្រសវង្សគាត់ថាដឹងខ្លួនកែខ្លួនខ្លួនល្អហ្នឹងហើយចឹងចាប់ដើមល្អឯងដល់ដឹងខ្លួនចាប់ដើមល្អទេញាតិញោមចាប់ដើមល្អទូទៅក្រោយមកមិនបួស បួសទៅបដិបត្តិធម៌ទៅក្រោយមកមិនត្រាស់ដឹងជាព្រះអរហន្តមួយអង្គនៅក្នុងពុទ្ធសាសនាដូចទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាម៉េចយោចៈពពេបមច្ចិតវាបច្ឆាសោនបមច្ចយៈសោមੰលោកੰបភាសេតិអភិមុតតោវិចន្ទិមាព្រះអង្គសម្ដែងថាពីដើមមានសេចក្តីប្រមាទក្រោយមកឈប់ប្រមាទព្យាយាមប្រឹងប្រែងធ្វើអំពើល្អប្រៀបបីដូចព្រះច័ន្ទដែលរួចផុតចាកពពួកពេលដែលនៅធ្វើបាបដូចពពួកបាំងប្រច័នអញ្ចឹងល្ងិតឆឹងមើលអត់ឃើញទេតែដល់ពពួកនឹងរសាត់បាត់ទៅប្រច័នមានមិនពន្លឺឡើងវិញអញ្ចឹងពេលដែលយើងឈប់ធ្វើអំពើបាបជីវិតយើងភ្លឺស្វាងឡើងវិញអញ្ចឹងណាអញ្ចឹងគឺសូមឲ្យញាតិញោមភ្លឺស្វាងរហូតទទួលនឹងបានត្រាស់ដឹងព្រះនិព្វានគ្រប់គ្នាបើសូមអនុមោទនា។